ិស័យទេសចរនិងអាកាសចរកម្ពុជាកំពុងបង្ហាញសញ្ញាវិជ្ជមានជាបន្តបន្ទាប់តាមរយៈកំណើនភ្ញៀវទេសចរជាតិនិងអន្តរជាតិខណៈដែលក្រុមហ៊ុនអាកាសចរ AIC Cambodia បានប្រកាសពីផែនការបន្ថែមជើងហោះហើរថ្មីរបស់ខ្លួនរវាងទីក្រុងទេសចរប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាជាមួយនឹងប្រទេសសិង្ហបុរីបច្ចុប្បន្នក្រៅពីភ្ញៀវទេសចរក៏មានវិនិយោគិនសិង្ហបុរីជាច្រើនកំពុងតែវិនិយោគផ្ទាល់នៅក្នុងប្រទេសកម្ពុជាផងដែរក្រុមហ៊ុនអាកាសចរ AIC Cambodia បានដឹងថាខ្លួននឹងពង្រីកបន្ថែមទៀតនៅការហោះហើរថ្មីដែលហោះហើរពីអាកាសយានដ្ឋានអន្តរជាតិសៀមរាបឆ្ពោះទៅកាន់ប្រទេសសិង្ហបុរីចាប់ពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2024តទៅAIC Cambodia បានលើកឡើងថាចាប់តាំងពី AIC Cambodia ចាប់ផ្ដើមហោះហើរនៅក្នុងខែឧសភាឆ្នាំ2024កន្លងមកធ្វើឲ្យក្រុមហ៊ុនបានមើលឃើញអំពីតម្រូវការនិងឱកាសដ៏មានសក្តានុពលក្នុងការបង្កើនចំនួនហោះហើរនៅទីផ្សារអន្តរជាតិគោលដៅសិង្ហបុរីគឺការចាប់យកនៃការហោះហើរទៅកាន់គោលដៅថ្មីថ្មីដែលនឹងត្រូវចាប់ផ្ដើមហោះហើរក្នុងពេលឆាប់ឆាប់ខាងមុខនេះរួមបញ្ចូលទាំងការហោះហើរភ្ជាប់ពីទីក្រុងភ្នំពេញឆ្ពោះទៅកាន់សិង្ហបុរីផងដែរប្រធានសមាគមទេសចរអាស៊ីប៉ាស៊ីហ្វិកនៅកម្ពុជាលោកធូនសេណានបានដឹងថាប្រទេសសិង្ហបុរីគឺជាមជ្ឈមណ្ឌលពាណិជ្ជកម្មនិងសេវាកម្មដ៏ធំនៅលើពិភពលោកដូច្នេះការបន្ថែមការហោះហើររបស់ក្រុមហ៊ុនអាកាសចរ AIC Cambodia គឺពិតជាអាចជួយកម្ពុជាឲ្យទទួលបាននូវផលចំណេញច្រើនលោកបានបន្ថែមថាគ្រប់គ្នាសុទ្ធតែបានដឹងថាប្រទេសសិង្ហបុរីគឺមានពលានយន្តហោះនិងកំពង់ផែដ៏មមាញឹកក្នុងពិភពលោកដូច្នេះបើមានការតភ្ជាប់មធ្យោបាយធ្វើដំណើរទៅកាន់ទីនោះកាន់តែច្រើនវានឹងជួយឲ្យកម្ពុជាទទួលបាននូវផលវិជ្ជមានកាន់តែច្រើនទាំងវិស័យទេសចរនិងពាណិជ្ជកម្មលោកបានលើកឡើងទៀតថាបច្ចុប្បន្នកម្ពុជាមានទំនាក់ទំនងល្អជាមួយនឹងប្រទេសសិង្ហបុរីគឺមិនត្រឹមតែវិស័យទេសចរប៉ុណ្ណោះទេប៉ុន្តែក៏មានការវិនិយោគពីប្រទេសសិង្ហបុរីជាច្រើនមកបណ្ដាក់ទុនវិនិយោគនៅក្នុងប្រទេសកម្ពុជាផងដែរការភ្ជាប់ហោះហើរថ្មីសៀមរាបសិង្ហបុរីរបស់ AIC Cambodia គឺជាចំណុចដ៏ពិសេសពិសាលសម្រាប់ប្រទេសកម្ពុជាចំនួនភ្ញៀវទេសចរសិង្ហបុរីមកកម្ពុជាគឺស្ថិតនៅចំណាត់ថ្នាក់កំពូលទី10ប៉ុន្តែតាមរយៈការបន្ថែមការហោះហើរនេះគឺនឹងអាចជួយលើកទឹកចិត្តភ្ញៀវទេសចរនៅប្រទេសសិង្ហបុរីឲ្យមកបន្តដំណើរកំសាន្តឬវិនិយោគនៅក្នុងប្រទេសកម្ពុជាកាន់តែច្រើនពាក់ព័ន្ធទៅនឹងបញ្ហានេះផងដែរអភិបាលនៃគណៈអភិបាលខេត្តសៀមរាបឯកឧត្តមប្រាក់សុផាន់បានដឹងថាសេចក្តីប្រកាសរបស់ក្រុមហ៊ុនអាកាសចរ AIC Cambodia គឺមានសារៈសំខាន់ណាស់ស្របជាមួយនឹងខេត្តសៀមរាបនាពេលបច្ចុប្បន្ននេះកំពុងតែខិតខំប្រឹងប្រែងយកចិត្តទុកដាក់ក្នុងការបង្កើនចំនួនភ្ញៀវទេសចរបរទេសឲ្យត្រឡប់មកវិញបន្ទាប់ពីជំងឺរាតត្បាត COVID-19 នោះតាមទិន្នន័យរបស់ក្រសួងទេសចរបានបង្ហាញថាចន្លោះពីខែមករាដល់ខែកក្កដាឆ្នាំ2024កម្ពុជាទទួលបានភ្ញៀវទេសចរបរទេសសរុបប្រមាណជា 3,743,230 នាក់កើនឡើង 23.2% ធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2023ដែលមានចំនួន 3,737,000 នាក់ក្នុងនោះភ្ញៀវទេសចរសិង្ហបុរីគឺមានចំនួន 24,277 នាក់គឺមានការធ្លាក់ចុះពី 3%